ក្រោយប្រាប់គេថាថត MV បិសុភាបានបញ្ជាក់ចំណងស្នេហ៍ជាមួយនឹងឈឹមកាកដាដោយពលពៀថាមិនបាច់ប្រាប់ក៏ដឹងដែរបងប្អូនជាទីគ្រប់រອບបានពពន់ជាមួយនឹងអ្នកនាងបិសុភានិងលោកឈឹមកាកដាដែលជាតារាចម្រៀងនិងតារាសម្ដែងដែលមានឈ្មោះបោះសំឡេងកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅមួយរយៈចុងក្រោយនេះក្រោយពេលដែលអ្នកទាំងពីរបានប្រកាសជាសាធារណៈជួបចំណងស្នេហ៍ជាមួយគ្នាជាពិសេសជាប់ពាក្យ នៅក្នុងថ្ងៃដ៏ពិសេសបន្តបន្ទាប់ធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះអ្នកនាងពិសិដ្ឋក្នុងលោកឈឹមកាកាណាក៏ប៉ុន្តែសារាងនៅភាពស្ញាក់ប្រអល់មួយគឺកំពុងតែឈួតភាកដើម្បីបញ្ចោភភាពនៅលិវរបស់ខ្លួនឲ្យมันត្រឹមតែប៉ុណ្ណោះដើម្បីរកចំណងស្នេហ៍របស់ខ្លួនឲ្យបកកាន់តែច្បាស់លាស់ស្របពេលដែលแฟนแฟนចង់ឃើញអ្នកទាំងពីរចូលរោងជ័យជាដំដោយចុះ come on ប្រិយមិត្តរបស់យើងរោងចាំយូ សូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតនៅព្រឹកថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022នេះនាយកគមត្រួតពិនិត្យនៅគណៈចាត់បារម្ភជំនះប្អៅជាខ្លាំងក្រោយពេលដែរទទួលដំណឹងថាតារាចម្រៀងពិសិដ្ឋទទួលនៅការជាប់ពាក្យបញ្ចប់ភាពនៅល িউ ជាមួយនឹងតារាសម្ដែងលោកឈឹមកាក្ដាដែលនៅកន្លែងមកគឺល្បីមកថាបាយបាក់គ្នា ការពិពេកកន្លងទៅថ្មីថ្មីនេះមុនពេលជួបពីបានមួយថ្ងៃពលថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022ពួកគេចັ້ງពីនេះបានហៅគ្នាថាជាមិត្តភ័ក្តិសម្លាញ់នឹងគ្នាដែលចេះប្រច័នហួងហែងជាដើមដល់ថ្ងៃកំណត់ស្រ័យនៅវត្តមាននិងក៏ដូចជានៅក្នុងពិធីដ៏ពិសេសនេះធ្វើឲ្យមានការភ្ញាក់ផ្អើលតែម្ដងដំណែងជួបពីរបស់ពួកគេចັ້ງពីនេះបានធ្វើឲ្យមិត្តរួមអាជីពក៏ដូចជាអ្នកគនត្រូ រំភើបចិត្តទៅហោះដោយមនិញម្នាក់បានចូលអបអរសាទរប្រងព្រឹត្តក៏ស្រាប់តែពីសភាបាយជាបង្ខុសសារថាជិះការថត MV ទៅវិញការបង្ខុសសារភ្ជាប់មកជាមួយនឹងរូបថតមួយសន្លឹកនៅរុស្ស៊ីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022វិសភាបានប្រាប់ថាប្រឹកមិញនៃ MV បាត់បង់100ឆ្នាំវគ្គ២មិត្តភាពយូរអង្វែងនៅក្នុងនោះផងដែរឈឹមកាកដា នឹងបាយជាអត់តាន់មានមິດភ័ក្រតែខ្ញុំហាមតាមគេខ្លាចមິດភ័ក្រឯងនឹងចរឡំថាមានមິດភ័ក្រម្នាក់នេះហើយយើងនៅតែថត់វៈ៣ទៀតណាយើងងាកមកមើលលោកឈឹមកាកាណាដែលបានប្រាប់ថាគឺព្រឹកនេះថត់ MV ប័ណ្ណមត់100ឆ្នាំវៈ2ទោះបីជាបេក្ខភាពបានបង្ហោះសារហ3ដោយជាលេខសារជាការរណៃថត់ MV ប័ណ្ណមត់100ឆ្នាំវៈ2ក៏មិនមែនតែអ្នកគ្រប់ត្រួតជឿជាថា វិធីមង្គលការវិសាសាស្លាដកនិងកន្ស័យរបស់ពួកគេគឺជាការប៉ិនអ្វីដែលគេតែច្បាស់ល្អទៀតនោះនៅប្រលប់យុបថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022នេះគឺបិចសុភាបានប្រាប់បន្ថែមទៀតថាស្នេហារបស់ពួកគេគឺបានបង្ហោះសារភ្ជាប់មកជាមួយនឹង screenshot ជាច្រើនហើយបិចសុភាបានរៀបរាប់ប្រាប់ថាគឺមិនបាច់ប្រាប់អ្នកណាទេថាយើងនឹងស្រឡាញ់គ្នាបន្តណាគឺមិនចាំបាច់ផ្គកចិត្តអ្នកណាទាំងអស់ ខ្សែយើងនឹងស្គាល់គ្នាប ona គឺមិនបាច់និយាយច្រើនសំខាន់អ្នកនៅក្នុងផ្ទះរបស់យើងជាច្រើនដឹងហើយអរគុណដែលគោរពពាក្យសន្យាថ្ងៃទី11ខែ11 2016ពូដាមិញអាចចាំខ្ញុំបានទេនៅក្នុងនឹងផងដែរក៏មានការលើកឡើងយ៉ាងໄວអនឡាញបន្ថែមទៀតដូចជាព័ត៌មាននេះមានប៉ុណ្ណឹងតាមបីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe ទាំងឡាយ